អ៊ុយក្រែននិយាយថាខ្លួនកំពុងបង្កើតនិងបណ្ដុះបណ្ដាលកងពលថ្មីៗសម្រាប់ការវាយលុកតបតទៅនឹងរុស្ស៊ីរឿងនេះកើតឡើងខណៈការប្រយុទ្ធយ៉ាងខ្លាំងក្លានៅតែបន្តនៅក្នុងទីក្រុងបាក់មុតស្របពេលជាមួយគ្នានោះដែរក្រសួងការបរទេសរុស្ស៊ីបាននិយាយកាលពីថ្ងៃប្រហ័សទី23ខែមេសាថាទីហានរបស់ខ្លួនបានចាប់យកតំបន់ចំនួន4នៅភាគពាយ័ព្យនិងភាគនិរតីទីក្រុងបាក់មុតដោយមានការគ្រប់គ្រងពីអង្គភាពតបឆាត់យុ ងាកមកអ៊ុយក្រែនវិញមន្ត្រីឆ្នាំជាតិបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃប្រហ័សដដែលថាកងកម្លាំងរបស់ប្រទេសបានគ្រប់គ្រងផ្លូវដឹកជញ្ជូននៅភាគខាងលិចទីក្រុងបាក់មុតមន្ត្រីខាងលើបានគូបញ្ជាក់ថាកងពលថ្មីចំនួន9កំពុងត្រូវបានបង្កើតឡើងដោយមានទាហានសមាជិកជាច្រើនខណៈមេបញ្ជាការកំពុងធ្វើការវឹកវើយ៉ាងសស្រាក់សស្រាំដោយឡែកកាលពីថ្ងៃពុធ មេក្រុមហ៊ុនទាហានស៊ីឈ្នួលរុស្ស៊ីវ៉ាក់នឺបានរាយការណ៍អំពីការខ្វះខាតគ្រាប់រំសេវបន្ថែមទៀតលោកបានកត់សម្គាល់ថាអ៊ុយក្រែនអាចនឹងបើកការវាយលុកមួយនៅពេលដែលលក្ខខណ្ឌអាកាសធាតុប្រសើរឡើងនៅក្នុងតំបន់